ញ្ចឹងអឺយោងតាមណាអឺគោលការណ៍ច្បាប់របស់សាលាចំណេះទូទៅបេបណ្ណាកំណត់ឲ្យមានប្រធានថ្នាក់អនុប្រធានថ្នាក់ទី1ទី2ទី3និងទី4ចំនួន5នាក់ជាអ្នកដែលរៀនពូកែឬក៏អ្នកដែលស្ម័គ្រចិត្តមានថ្នាក់ខ្លះគាត់រៀនពូកែតែគាត់អត់ចូលចិត្តអ្នកដឹកនាំអាហ្នឹងកូនភាពកូនខ្វះគន្លឹះនៃភាពជាអ្នកដឹកនាំហើយកូនកុំគិតថាប្រធានថ្នាក់មកដឹកនាំខ្ញុំអត់ចេះអីផងហ្នឹងកូនកំពុងស្ថិតនៅក្នុងស្ថានភាពរៀនសូត្រអំពីភាពជាអ្នកដឹកនាំបើកូនមានឱកាសមកធ្វើអញ្ចឹងល្អមែនតើតែបើកូនគ្រាន់តែថារៀនពូកែហើយកូនមិនមានគំនិតជាអ្នកដឹកនាំគោមិនងាយខ្លាយខ្លួនជាអ្នកដឹកនាំដែរអ្នកដឹកនាំទី1កូនត្រូវមានមហិច្ឆតាទី1មានមហិច្ឆតារបស់យើងទី2កូនមានសមត្ថភាពទី3កូនមានភាពស្មោះត្រង់ទី4កូនត្រូវមានគណនេយ្យភាពស្មើគ្នាអនុវត្តគោលច្បាប់ទី5កូនត្រូវមានសុខភាពល្អណាបាទទី6កូនត្រូវមានការជឿទុកចិត្តពីសមាជិកក្នុងក្រុមថាយើងជាអ្នកដឹកនាំយើងជាមេក្រុមទី8កូនត្រូវជាអ្នកតំណាងដ៏ល្អព្រោះទីទៅលោកយូអត់បានចូលមកដល់ថ្នាក់ហ្នឹងទេខាតគ្រូបរៀនពេលចេញលេងពួកគាត់ខ្ញុំហៅតាមអនឡាញក្រុមទៅជួបលោកយុដឹកនាំថ្នាក់ដើម្បីផែនការនេះផែនការនោះហើយខ្ញុំមើលទៅឃើញថាអ្នកនេះប្រឹងរៀនអ្នកនោះមិនប្រឹងរៀនអ្នកនោះមុខមិនសូវសប្បាយចិត្តទេគាត់មិនមានបញ្ហាអីអាចបញ្ហាសុខភាពអាចបញ្ហាឪពុកម្ដាយគាត់គ្រួសារគាត់គឺយើងដឹងទាំងអស់ជួយទាំងអស់ដោះស្រាយរាល់បញ្ហាដែលកូនមានយើងមានគ្រូប្រឹក្សាយោបល់ដ៏ល្អមានអ្នកគ្រូម៉ារីដែលជាប្រធានក្រុមប្រឹក្សាយោបល់ឥឡូវខ្ញុំបន្ថែមគ្រូអឺអឺអឺសម្រាប់ណែនាំកូនជួយកូនមួយទៀតគឺគឺគ្រូដែលកាន់ខាងទីបែកខេត្តកំពង់ចាមលេខ1នៅខាងមកពីចំណេះចំនួនថ្មីដែរណាចឹងមានន័យថាជាគ្រូល្បីល្បីដែលសម្រាប់ជួយស្មារតីអារម្មណ៍និងចិត្តរបស់កូនធ្វើម៉េចឲ្យមានការប្រឹងប្រែងរៀនសូត្រកូនកុំគិតថាគ្រួសារខ្ញុំក្ររៀនការទេខ្ញុំចង់ទៅធ្វើការឆាប់បានលុយកាក់ជួយម្ដាយបើកូនគិតបែបនេះមានន័យថាកូននឹងប្រើកម្លាំងដោយដោយមិនកម្លាំងប្រាជ្ញាទេកម្លាំងកាយសុទ្ធសាធដែលមួយជីវិតកូននឹងមិនអាចជៀសផុតពីអាការប្រើកម្លាំងកាយនេះទេពិបាកណាស់ណាគ្មានរហូតសិទ្ធិជាអីចឹងទេអញ្ចឹងគឺដឹងហើយអ្នកប្រើកម្លាំងកាយតែបើប្រើកម្លាំងប្រាជ្ញាកូននឹងខ្លាយទៅជាអ្នកដឹកនាំនាពេលអនាគតកូនកុំគិតថាខ្ញុំធ្វើបានទេធ្វើបានដូចគ្នាចឹងមនុស្សម្នាក់ម្នាក់មានបញ្ញាមានវ័យដូចដូចគ្នាស្មើគ្នាកូនលើកម្រាមខាងឆ្វេងឡើងបងប្អូនគ្នាមើលប្រហែលម្រាមអើគេបានអាលីសាអាលីសាលើក3បាត់ពីទៀតណាលីសាណាហ៎មើលលោកឆ្វេងលើកអស់គ្នាមើលមានម្រាមប៉ុន្មានខំខំកាមេរ៉ាមានប៉ុន្មាន5 4កន្លះ អត់មាន4កន្លះទេចុះស្ដាំលើកអស់គ្នាស្ដាំថតកាមេរ៉ាណាប៉ុន្មានដែរស្ដាំវាអត់មានអ្នកណាបញ្ញាលើជើងទេភ្នែកប្រហែលភ្នែកអស់អស់ភ្នែកភ្នែកណាទាំងអស់ដូចគ្នា 2 អាមានប្រាក់3ហ៎